ខ្ញុំបាទសូមអរព្រះគុណនិងអរគុណចំពោះការទស្សនាទៅសងសឹកទៅសម្លាប់អ្នកដតីទៅក្នុងគំនិតគិតជាបាបបៀតបៀនអ្នកដតីអីអីចឹងទៅនឹងឯងដើម្បីឲ្យបានសម្រេចតាមបំណងអញ្ចឹងទៅបានសម្គាល់ថាជាសេចក្តីសុខដែលគិតថាឲ្យគេស្លាប់ទៅឬគិតថាឲ្យគេវិនាសទៅក្នុងចិត្តនឹងដូចជាបន់ស្រន់អញ្ចឹងឲ្យគេស្លាប់ឲ្យគេវិនាសឲ្យគេអន្តរធានទៅណាយើងនឹងសប្បាយចិត្តអីអីអញ្ចឹងអានឹងគឺយើងត្រូវរងចាំដឹងគេវិនាសអង្កលប្រហែលឆ្នាំទៀតបន់ទៅឲ្យគេវិនាសទៅឲ្យគេស្លាប់ទៅឲ្យគេអន្តរធានទៅឲ្យគេដួលរលំទៅហ្នឹងឯងដឹងប្រហែលឆ្នាំទៀតគណៈហើយជាបាបធัวទៀតគណៈជាបាបធัวនៅពេលដែលបន់ស្រន់ឬក៏រងចាំឲ្យគេវិនាសហ្នឹងឯងទៅហើយនេះក្រំតែប្រព្រឹត្តទៅក្នុងបំណងចង់ឈ្នះគេតែប៉ុណ្ណឹងនឹងឯងចង់ឈ្នះគេប៉ុន្តែជាការចាញ់កិលេសខ្លួនឯងនឹងឯងដូច្នេះដើម្បីយកឈ្នះកិលេសខ្លួនឯងហើយជាគុណធម៌ទៀតមិនមែនជាបាបធម៌ថែមទាំងមិនចាំបាច់រងចាំប្រហែលឆ្នាំទៀតសម័យសម័យទៅឲ្យគេវិនាសហ្នឹងប្រហែលឆ្នាំទៀតទៅធម្មតាមនុស្សយើងវាមិនអាចថិតថេរទៀងទាត់អីទេតែនរណាខ្លាំងនរណាប្រកែអីក៏វាមិនហួសស្លាប់ទេនឹងអញទោះជាមានអំនួតអួតអាងធំប៉ុណ្ណាក៏វាមិនដែលធំជាងមឈូសដែរប៉ុណ្ណានឹងឯងនៅតែដល់ទីបំផុតគឺមរណភាពហើយក៏គេទុកដាក់សាកសពក្នុងមឈូសហ្នឹងអានឹងគឺវារមែងមានអញ្ចឹងប៉ុន្តែបើយើងរវល់តែរងចាំឲ្យគេស្លាប់បានយើងសោករងចាំឲ្យគេវិនាសអីអីអញ្ចឹងរងចាំតើយើងស្លាប់មុនគេទៅក៏បានដែរហ្នឹងហើយគេមិនតាន់ស្លាប់ផងមួម៉ៅក្តៅក៏ហើយស្លាប់ខ្លួនឯងមុនបាត់ជួនកាលជំងឺរោគគេជួនកាលក៏គ្រោះថ្នាក់ហើយមើលមិនតាន់បានឃើញគេវិនាសផងស្លាប់ខ្លួនឯងអញ្ចឹងទៅអានឹងវាជារឿងដែលជាការត្រូវឆ្នាំពឹសគឺណាឆ្នាំត្រូវឆ្នាំពឹសបកាច់ប្រកិនបែកពពុះមាត់តែខ្លួនឯងហ្នឹងបើប្រៀបជាឆ្នាំពឹសសម្រាប់រូបកាយតែនេះរឿងផ្លូវចិត្តណាទះមិនទេអញ្ចឹងទៅគឺដូចជារូបកាយត្រូវឆ្នាំពឹសអញ្ចឹងដូច្នេះគឺណាដើម្បីជាការដែលឈ្នះកិលេសជាគុណធម៌ដល់ប្រសើរជាសេចក្តីសុខក្នុងបច្ចុប្បន្នហើយស្រេចដោយមិនចាំបាច់រងចាំមិនចាំបាច់រងចាំគឺកោតហង្ខធ្វាសុខังសេតិណាពុទ្ធដីកាទៀតសម្រាប់សេចក្តីក្រោតបានរមែងនៅជាសុខហើយស្រេចនៅជាសុខភ្លាមនឹងតែមកអត់ចាំបាច់តល់តែគេស្លាប់អីណាហើយបើយើងគិតថាគេស្លាប់គេវិនាសគេរំដររធានទៅបានយើងអអិតប្រយោជន៍អិតប្រយោជន៍ព្រោះស្លាប់តែគេខ្លួនឯងចាញ់កិលេសកិលេសនៅតែគ្រប់សង្កត់ហើយវាមិនមែនអ្នករតីដែលស្លាប់ទៅវិនាសទៅសំតាមបំណងយើងនឹងយើងរួចផុតចាក់ទុកឯណាយើងវាអស់រឿងឯណាវាអាចថាវាអាចជួបអញ្ចឹងវាអាចអ្នករតីនឹងឯងចាល់ចាញ់អីទៅដោយកម្លាំងរបស់យើងមែនប៉ុន្តែវានៅរឿងឲ្យយើងកើតទុកចំលើរឿងឪពុករឿងម្ដាយរឿងភរិយាស្វាមីរឿងកូនវាចេះអស់រឿងណានឹងឯងយើងដោះស្រាយរបៀបរឿងអញ្ចឹងណាដោះមួយរឿងនៅ10រឿងណាប៉ុន្តែបើយើងមកដោះតាមផ្លូវចិត្តតែមួយរឿងគឺដោះរឿងទាំងអស់ក្នុងជីវិតណាអារឿងដែលត្រូវកើតទុកមួម៉ៅក្តៅក្រហាយទៅរកណាគ្រប់រឿងទាំងអស់គ្រប់ពេលវេលាទាំងអស់គឺត្រូវដោះស្រាយរួមគ្នាដោយកោធាំងខាត់ខ្វាសុខังសេតិនាងខ្ញុំសូមអរព្រះគុណនិងអរគុណចំពោះការទស្សនា